សួស្តីសម្រាប់បងបងអតិថិជនរបស់គឹមហាក់ជាទីស្រឡាញ់អស់នេះបងណាថ្ងៃនេះបើមកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងលើកនេះជាមួយនឹង stock ថ្មីតែម្ដងបងគេលក់ iPhone 12យើងលក់ iPhone 6 S បងណានេះគឺសម្រាប់ iPhone 6 S Plus បងណា6 S Plus ថ្មី 100% តែម្ដងបងគឺបង original ឈុតប្រអប់តែម្ដងនេះគឺសម្រាប់ iPhone 6 S Plus ដែលមានម៉ាស៊ីនរបស់វាគឺ 32G សម្រាប់បងបងដែលមានកញ្ចក់ថវិកាត្រឹមល្មមបងតម្លៃថ្មីគឺល្អមែនតើមិនបាច់រក second hand នាំតែទៅតចិត្តព្រួយបារម្ភនឹកខ្វល់នឹកខ្វាយអីនេះគឺអត់ទេបងជ្រើសយកយកថ្មីតែម្ដងបងសម្រាប់តម្លៃថ្មីនេះគឺនៅទីហាក់ហូមសបគឺតម្លៃល្អមែនតើបងសម្រាប់ម៉ាស៊ីននេះគឺថ្មី 100% តែម្ដងមិនត្រឹមតែប៉ុណ្ណេះគឺមានការធានាត្រឹមត្រូវពីហាងយើងតរយៈពេល1ខែបងណាគឺធានាថាម៉ាស៊ីនថ្មី 100% តែម្ដងម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនមកពីខាង SAP អញ្ចឹងសម្រាប់បងបងដែលជាអតិថិជនរបស់ SAP គាត់ដឹងហើយថាមកពីខាងប្រទេសខាងណាអញ្ចឹងមិនត្រឹមតែប៉ុណ្ណេះបងអេសេសរីនៅក្នុងប្រអប់គឺ full set តែម្ដងសម្រាប់ full set របស់វាគឺមានកាតាឡុកមាន sticker មានការណែនាំនិងបញ្ចូលចាក់ស៊ីមហើយមិនត្រឹមតែប៉ុណ្ណេះគឺប្រភេទ SAP នេះបងធ្លាប់ដឹងហើយថាប្រភេទឆ្នាំងសាករបស់វាគឺយ៉ាងណឹងបងឃើញទេគឺម៉ាស៊ីនថ្មី 100% តែម្ដងបងសំបីតាកាសំបីតាឆ្នាំនេះគឺ Sino Original 100% មិនត្រឹមតែប៉ុណ្ណេះគឺមានការធានាពីហាងយើងផ្ទាល់រយៈពេល1ខែបងណាមានបញ្ហារាសាភាពដាំគឺបដូរជាមួយនឹងម៉ាស៊ីនអានបងថ្មីជូនបងបងទាំងអស់គ្នាតែម្ដងសម្រាប់ព័ត៌មានពីតម្លៃបងអាចមើលនៅលើ caption របស់យើងបានបងណាអរគុណច្រើនសម្រាប់ការតាមដានរបស់បងបងទាំងអស់គ្នាជាមួយនឹង iPhone 6 Plus បាទអរគុណច្រើនណាស់